បាទនេះយើងស្រឡាញ់អ្វីដែលជាការងាររបស់យើងបាទថ្ងៃនេះអ្នកឯងរត់ធៀបបុណ្យ500ធៀបធៀបបុណ្យ500ធៀបបុណ្យចម្រើនព្រះជន្មបុណ្យចម្រើនព្រះជន្មអបុណ្យគម្រប់ខួបបុណ្យគម្រប់ខួប5ឆ្នាំអូលើកលើកឪសានលើកឪសានបាទសូមបងប្អូនពុទ្ធបរិស័ទទាំងអស់អញ្ជើញចូលរួមទាំងអស់គ្នាទីបុណ្យនេះធ្វើនៅនៅវត្តទឹកជុំណានៅវត្តទឹកជុំស្ថិតនៅស្រុកទឹកផុសនៅស្រុកទឹកផុសខេត្តកំពង់ឆ្នាំងយើងនៅរមៀសនៅតាមផ្លូវរមៀសបាទអរគុណ។